្ញុំបាទកំអឿនគឺជាស្ថាបនិកនិងជានាយកគ្រប់គ្រងរបស់ស្ថាប័នអប់រំ Home Education បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់បាទជាពិសេសបងប្អូនដែលជាម្ចាស់អាជីវកម្មបាទនៅក្នុងគ្រាដ៏លំបាកប៉ុន្តែឥឡូវនេះបានស្រាក់ស្រាលបន្តិចទៅវិញហើយគឺ Home Education បានរៀបចំនៅកម្មវិធីពិសេសមួយដែលចង់ផ្ដល់នៅឱកាសដល់បងប្អូនដែលជាម្ចាស់អាជីវកម្មទាំងអស់អាចមកជួបជុំគ្នាបាទនៅ Home Ducation ជាមួយនឹងគ្រូឧទ្ទេសចំនួន8រូបអាចចាត់ទុកបានថាគាត់គឺជាទីប្រឹក្សាដ៏ល្អផ្នែកខាងអាជីវកម្មនៅក្នុងការត្រួតពិនិត្យមើលថាតើអាជីវកម្មរបស់យើងនៅក្នុងសម័យទំនើប Digital ឬក៏ជាសម័យក្រោយ COVID នេះតើអ្វីខ្លះដែលវាប្រែប្រួលបាទតើអតិថិជនរបស់យើងគាត់កំពុងតែគិតអីតើរបៀបរបបនៅក្នុងការធ្វើអាជីវកម្មនៅក្នុងការធ្វើទីផ្សារនៅក្នុងការលក់តើវាមានការប្រែប្រួលដូចម្ដេចដែរបាទខ្ញុំគិតថាបងប្អូនអង្គុយគិតតែឯងក៏អាចនឹងបានខ្លះដែរប៉ុន្តែបើសិនជាយើងមកគិតជុំគ្នាខ្ញុំគិតថាបងប្អូននឹងអាចទទួលបាននៅផ្លែផ្កាច្រើនបាទដូច្នេះខ្ញុំសូមគោរពអញ្ជើញបងប្អូនទាំងអស់គ្នាដែលមានអាជីវកម្មអាចមកទទួលយកបាទនៅវេទិកាឬក៏អាចនិយាយបានថាគឺជាការជួបជុំគ្នាមួយរវាងគ្រូឧទ្ទេសចំនួន8រូបដែលសុទ្ធសឹងតែមានបទពិសោធន៍ជាក់ស្ដែងបាទហើយនឹងបងប្អូនដទៃទៀតដែលជាម្ចាស់អាជីវកម្មចំនួនយ៉ាងហោចក៏100នាក់ទៅ100នាក់ជាងដើម្បីបាទទទួលយកនៅអាចំណេះជំនាញថ្មីថ្មីដែលយើងនឹងអាចប្រឈមបើសិនជាយើងអត់បានមកជជែកគ្នាប៉ុន្តែបើសិនជាយើងបានដោះស្រាយបញ្ហាទាំងអស់នោះវាជាឱកាសមួយទៅវិញដែលបងប្អូនអាចនឹងពង្រឹងនិងពង្រីកអាជីវកម្មរបស់ខ្លួនបានបាទអញ្ចឹងខ្ញុំកំអឿនតំណាងឲ្យគណៈគ្រប់គ្រងក៏ដូចជាគ្រូឧទ្ទេសនៅ Home Ducation គឺសូមក្រុមជើងបងប្អូនហើយយើងនឹងអាចជួបគ្នាបាទនៅថ្ងៃទី19ខែ10ហើយយើងសិក្សាជាមួយគ្នារហូតទៅដល់ខែ2បាទដូច្នេះមានរយៈពេល4ខែជាងបាទនៅក្នុងការជជែកវែកញែកនៅក្នុងការអនុវត្តនៅអ្វីដែលជាគំនិតថ្មីថ្មីគំនិតល្អល្អសម្រាប់នាំអាជីវកម្មរបស់បងប្អូនទៅដល់ភាពជោគជ័យបានបាទអញ្ចឹងសង្ឃឹមថាយើងនឹងអាចបានជួបគ្នាបាទសូមអរគុណនិងសូមជម្រាបលាបាទ